បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចេញវីដេអូមួយទៀតដើម្បីចែករំលែកចំណេះដឹងខ្លះៗដែលខ្ញុំមានទាក់ទងនឹងការជួសជុលម៉ាស៊ីនទទួលសញ្ញាផ្កាយណបរបស់ DTV នេះបាទហើយមករយៈកាលកន្លងមកនេះខ្ញុំអត់សូវបានចេញជាវីដេអូទេគឺដោយសារខ្ញុំមានបញ្ហាផ្នែកសុខភាពអញ្ចឹងសូមអធិស្ឋានចំពោះបងប្អូនដែលជាអ្នកគ្រប់គ្រង Channel KH របស់ខ្ញុំបាទដោយការអាក់ខានពុំបានអាប់ឡូតវីដេអូរយៈកាលកន្លងមកនេះចឹងថ្ងៃនេះខ្ញុំចេញវីដេអូនេះដើម្បីធ្វើការចែករំលែកអំពីប្រព័ន្ធភ្លើងរបស់ម៉ាស៊ីន DTV ដែលផលិតនៅក្នុងឆ្នាំ2016នេះបាទដោយសារម៉ាស៊ីនស៊េរីនេះគឺវាមានកន្លែងសម្ងាត់ជាច្រើនដែលអ្នកទៅតែប្រឡូកថ្មីអ្នកខ្លះក៏គាត់យល់អ្នកខ្លះក៏គាត់មិនបានយល់ដែរអំពីប្រព័ន្ធភ្លើងសំខាន់របស់វាចឹងម៉ាស៊ីននេះវាមានប្រព័ន្ធភ្លើងសំខាន់ដែលយើងអាចហៅថាជាកុងតាក់សម្ងាត់ចំនួន3កន្លែងសំខាន់ដូចជានៅទីនេះវាមាន transistor មួយគ្រាប់ហើយនិង fade មួយគ្រាប់ហើយនៅទីនេះមាន transistor មួយគ្រាប់ fade មួយគ្រាប់ដូចគ្នាហើយទីនេះមាន transistor មួយគ្រាប់ហើយនិង fade មួយគ្រាប់នៅដល់ទីនេះបាទអញ្ចឹងកន្លែង3កន្លែងហ្នឹងគឺមាន fade ហើយនឹង transistor មួយគូហ្នឹងគឺជាកន្លែងសំខាន់របស់ DTV ដែលផលិតនៅក្នុងឆ្នាំ2016នេះបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញបងប្អូននិងប្រាប់ពីដំណោះស្រាយម្ដងមួយផ្នែកទាក់ទងទៅនឹងចំណុចសំខាន់ទាំង3កន្លែងរបស់វានេះបាទអញ្ចឹងសូមបងប្អូនជួយគ្រប់គ្រង Channel KH របស់ខ្ញុំបាទផងដោយជួយចុច Subscribe ដាក់សញ្ញារូបដឹងម្នាក់មួយផងបាទអញ្ចឹងដំបូងនេះខ្ញុំចាប់ផ្ដើមនិយាយអំពីផ្នែកភ្លើងចូល12 V របស់វាចឹងភ្លើងចូល12 V របស់វាហ្នឹងចូលមកវាអត់បានចូលមកដល់ជើងបោករបស់កង់ដងមួយគ្រាប់នេះទេគឺវាចូលត្រង់នៅជើង S របស់ MOSFET ប្រភេទ P channel បាទ MOSFET P channel នេះគឺភ្លើងចូលវាគឺចូលនៅជើង S ហើយចំណែកភ្លើងចេញវាចេញទៅជើង D អញ្ចឹងជើង capacitor ឬជើងកង់ដងនេះវាជួបគ្នានៅជាមួយនឹងជើង D ក៏ប៉ុន្តែភ្លើងនេះភ្លើងចូលពីនេះមកវានៅត្រឹមជើង S ទេអញ្ចឹងក្នុងករណីដែលបរិវេណនេះវាដំណើរការខុសប្រក្រតីដោយសារការប្រែប្រួលតម្លៃរេស្តង់ឬមួយក៏ transistor ប្រភេទ PNP មួយគ្រាប់នេះវាអត់ដំណើរការអញ្ចឹងជើង D របស់វាពុំបានលោតភ្ជាប់ជាមួយជើង S នេះអញ្ចឹងវាអត់បានភ្លើងចូលមកកង់ដងនេះទេករណីដែលវាមានបញ្ហាអញ្ចឹងដើម្បីដោះស្រាយបញ្ហានឹងបាននៅពេលដែលយើងវាស់ភ្លើងនៅទីនេះមាន12តែយើងវាស់នៅទីនេះអត់មានអញ្ចឹងបញ្ជាក់ថាភ្លើងគឺវាអត់បានចែកចាយមកទីនេះទេគឺវាចាល់នៅត្រឹមជើង S នេះអញ្ចឹងក្នុងការដំណោះស្រាយយើងអាចជួសជុលក្នុងប្លុកនេះបាទដែលយើងវាស់តម្លៃរេស្តង់ឬមួយក៏វាស់ប្រភេទtransistor PNP ហើយនិង FET គ្រាប់នេះតែបើយើងមិនជួសជុលទេគឺយើងគ្រាន់តែតខ្សែភ្លើងយកចេញពីចំណុច12 Vនេះមកជើងកង់ដងផ្ទាល់នេះតែម្ដងហើយវាអត់មានបញ្ហាអីទេគឺវាដំណើរការធម្មតាទេ Profit នេះនៅពេលដែលវាធ្វើការលោតជាប់រវាងជើង D និងជើង S របស់វាក៏វាចេញតែ12 Vដែរទេអញ្ចឹងអានេះវាគ្រាន់តែជាបញ្ហាជាកុងតាក់សម្ងាត់របស់វាទេអញ្ចឹងនេះជាបញ្ហាទី1ដែលយើងដោះស្រាយគឺយើងគ្រាន់តែតភ្ជាប់ពីចំណុចនេះមកជើងកង់ដងជើងបោកនេះបាទយកខ្សែ12 Vចូលហើយបញ្ហាទី2ទៀតចំណុចសំខាន់របស់វាហ្នឹងគឺបញ្ហាផ្នែកភ្លើង5 V អញ្ចឹងនៅក្នុងករណីដែលមានភ្លើង12 Vចូលមកត្រង់IC ជើង6នេះហើយ IC ជើង6នេះវាមានទូនាទីទម្លាក់ភ្លើងនៅសល់5 V នៅត្រង់ជើងកង់ដងនេះបាទហើយអាភ្លើង5 V របស់វាហ្នឹងគឺវានៅត្រឹមជើង S របស់ MOSFET ប្រភេទ P channel នឹងដែរហើយចំណែកជើង D របស់វាត្រូវភ្ជាប់មក regulator មួយគ្រាប់នេះហើយមួយគ្រាប់នេះទៀតបាទអាមួយគ្រាប់នេះវាត្រូវការភ្លើងចូល5 V ហើយនឹងចេញ1 V 8ចូលមកIC RAM ដំណើរការហើយចំណែកអាមួយនេះវាត្រូវការ5 V ចូលហើយនឹងចេញ3 V 3ដើម្បីចូលមក tuner ដែលនៅក្នុងផ្នែក output ខាងនេះវិញអញ្ចឹងនៅក្នុងករណីដែលជើង D របស់វាពុំបានលោតភ្ជាប់ជាមួយជើង S ទេអញ្ចឹងកន្លែងនេះគឺវាអត់មានភ្លើង5 V ហើយកន្លែងនេះក៏អត់មានភ្លើង5 V ដែរហើយចំណែក IC មួយគ្រាប់នេះវាមានភ្លើង5 Vចូលពីជើងកង់ដងនេះដែរក៏ប៉ុន្តែក៏វាអត់ដំណើរការផ្នែក1 V 2ដែរដោយសារវាត្រូវការភ្លើង5 V មួយច្រកទៀតដែលនៅត្រង់សញ្ញាជើងត្រេះកោណរបស់វានេះទីជើងទី1ហ្នឹងគឺវាត្រូវយកចេញពីជើង D របស់ MOSFET នៅទីនេះ
ចឹងនៅក្នុងករណីដែលជើង D អត់បានលោតភ្ជាប់ជាមួយនឹងជើង S ទេចឹង DTV ផ្នែកភ្លើង1វ៉ុល2នេះក៏អត់មានភ្លើងចេញដែរហើយ1វ៉ុល8នេះក៏វាអត់ចេញហើយ3វ៉ុល3នេះក៏អត់ចេញដូចគ្នាចឹងដើម្បីដោះស្រាយបញ្ហាកន្លែងនេះគឺយើងធ្វើដោយវិធីនៅក្នុងផ្នែកទី1ដូចគ្នាដែរគឺយើងអាចលើក MOSFET នឹងចេញក៏បានដែរហើយយើងតផ្នែក5វ៉ុលចេញពីជើងកង់ដងនេះចូលមកជើង regulator មួយគ្រាប់នេះហើយនៅត្រង់ regulator មួយគ្រាប់នេះផ្នែកចូលរបស់វានៅទីនេះគឺ load នៅលើខ្សែសីមាតែមួយទេអញ្ចឹងមិនសិនជាអានេះមាន5វ៉ុលអានេះគឺមាន5វ៉ុលហើយអានេះវានឹងកាត់បន្ថយភ្លើងសល់3វ៉ុល3មក tuner នៅក្នុងនេះហើយអានេះនឹងចេញ1វ៉ុល8ចូលមក IC RAM នៅទីនេះហើយចំណែកផ្នែក1វ៉ុល2នេះនៅពេលវាបាន5វ៉ុលនៅជើងទី1នេះក៏វានឹងមានភ្លើង1វ៉ុល2ដើម្បីរុញមក IC CPU នេះដូចគ្នាដែរហើយចំណុចទី3ទៀតគឺជាបញ្ហាផ្នែកភ្លើង3វ៉ុល3របស់វាដែលវាមាន transistor នៅទីនេះមួយគ្រាប់ហើយ FET នៅទីនេះមួយគ្រាប់ដូចគ្នាដែរអញ្ចឹងនៅក្នុងករណីដែលមានភ្លើង3វ៉ុល3មានភ្លើង12វ៉ុលបាទអានេះវាចូល12វាចេញ3វ៉ុល3អញ្ចឹងករណីដែលមានភ្លើង12វ៉ុលចូលមកត្រង់នេះហើយអញ្ចឹងភ្លើង3វ៉ុល3របស់វាចេញពីទីនេះវានៅត្រឹមកង់ដង់បូកជើងខាងនេះហើយវាមកជួបជាមួយនឹងជើង S នៅរបស់ MOSFET នៅទីនេះអញ្ចឹង3វ៉ុល3នេះវាពុំបានចូលមកផ្ទាល់មក IC memory IC tuner ខាងនេះហើយនឹង IC tuner ខាងនេះគឺវាអត់បានចូលមកទេហើយព្រមទាំង smart card ទៀតគឺវាអត់ទាន់មានភ្លើង3វ៉ុល3ចូលមកទេគឺវាភ្លើងវាគឺរក្សាទុកនៅត្រង់ជើង S របស់ MOSFET ប្រភេទ P channel នេះអញ្ចឹងករណីដែលជើង D របស់វានឹងពុំបានលោតភ្ជាប់ជាមួយជើង S memory នេះក៏វាអត់មានភ្លើងដែររាប់ទាំង tuner ទាំងពីរគ្រាប់នេះហើយនឹង IC smart card ផងដែរអញ្ចឹងកន្លែងនេះគឺជាផ្នែកកុងតាក់សំខាន់ដូចគ្នាដែរអញ្ចឹងករណីដែលវាអត់បានលោតភ្ជាប់រវាងជើង Z និងជើង D និងជើង S របស់វាទេអញ្ចឹងកន្លែងហ្នឹងគឺវាអត់បានភ្លើងទេអញ្ចឹងដើម្បីដោះស្រាយគឺយើងអាចលើក MOSFET នេះចេញបើសិនជាយើងមិនជួសជុលយើងគ្រាន់តែតផ្នែក3វ៉ុល3ចេញពីកង់ដងហ្នឹងចូលទៅជើងD របស់វាបាទដើម្បីឲ្យវាមក supply ភ្លើងនៅ memory ហើយ tuner ទាំងពីរគ្រាប់នេះហើយនឹង IC smart card នេះផងដែរអញ្ចឹងបញ្ហាសំខាន់ទាំង3កន្លែងហ្នឹងគឺយើងត្រូវចេះតាមដានវាអញ្ចឹងបាទទី1ផ្នែកភ្លើង12វ៉ុលរបស់វាគឺយើងចាំថាវាភ្លើងវាចូលអត់ដល់កង់ដងនេះទេគឺវាចូលនៅត្រង់ជើង S របស់ប្រភេទMOSFET ប្រភេទ P channel ហើយនៅត្រង់ផ្នែកភ្លើងចេញ5វ៉ុលរបស់វាហ្នឹងក៏ដូចគ្នាដែរគឺវានៅត្រង់ជើង S របស់ MOSFET ហ្នឹងដែរគឺវាដូចគ្នាទាំង3កន្លែងហ្នឹងអញ្ចឹងដើម្បីធ្វើការជួសជុលបានគឺយើងត្រូវស្គាល់វាឲ្យច្បាស់ថាតើនៅទីនេះដែលវាអត់មានភ្លើង5វ៉ុលហ្នឹងគឺវាមិនមែនជាបញ្ហាដែលវាគប់ពេលភ្លើងមកពីណាទេគឺដោយសារទីនេះគឺវាអត់ទាន់បានវាយភ្ជាប់រវាងជើង D និងជើង S របស់វាទេតែនៅក្នុងករណីដែលទីនេះវាមាន5វ៉ុលតែបើទីនេះវាអត់មាន1វ៉ុល8អញ្ចឹងបើយើងធ្វើការសន្និដ្ឋានទំនាក់ទំនងរវាង regulator មួយគ្រាប់នេះហើយជាមួយនឹង RAM មួយគ្រាប់នេះតែនៅក្នុងករណីដែលវាអត់មានទេគឺវាអត់ពាក់ព័ន្ធលើអានេះទេគឺពាក់ព័ន្ធលើផ្នែកកុងតាក់របស់វានៅទីនេះបាទអញ្ចឹងការបង្ហាញបងប្អូនប្រព័ន្ធភ្លើងសម្ងាត់ទាំង3កន្លែងគឺខ្ញុំបានបង្ហាញត្រុសតែប៉ុណ្្នឹងទេហើយនៅវីដេអូក្រោយៗខ្ញុំនឹងធ្វើការជួសជុលវាជាក់ស្ដែងដើម្បីបង្ហាញបងប្អូនតែម្ដងហើយចំពោះtransistor ប្រភេទ NPN នៅទីនេះកាលណាបើវាខូចក៏វាអត់មានបញ្ហាចេញភ្លើងដែរនេះជា transistor ផ្នែកភ្លើង3វ៉ុល3ដែរប្រភេទ NPN ករណីដែលខូចវាគឺវាចេញតែភ្លើងក្រហមទេបាទអញ្ចឹងវីដេអូដែលខ្ញុំធ្វើការបង្ហាញនឹងបញ្យល់បងប្អូនអំពីចំណុចភ្លើងសំខាន់ទាំង3កន្លែងរបស់ DTV ដែលផលិតនៅក្នុងឆ្នាំ2016នេះដែលខ្ញុំបានបង្ហាញបងប្អូនហ្នឹងគឺមានតែប៉ុណ្្នឹងទេអញ្ចឹងអរគុណច្រើនសម្រាប់បងប្អូនដែលធ្លាប់តែគ្រប់គ្រង Channel KH ហើយសូមបងប្អូនមេត្តាជួយចុច like ហើយនិង comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបាទផងបើសិនជាមានជាចម្ងល់អីអ្វីដែលអាចដោះស្រាយបានខ្ញុំរីករាយក្នុងការឆ្លើយតបទៅកាន់បងប្អូនទាំងអស់គ្នា
ចំពោះអ្វីដែលខ្ញុំចេះបាទខ្ញុំពេញចិត្តក្នុងការចែករំលែកអញ្ចឹងវីដេអូនេះសូមចប់តែត្រឹមប៉ុណ្ណេះបាទសូមអរគុណជួបគ្នានៅវីដេអូក្រោយៗទៀតបាទ